ខួបអនុស្សាវរីយ៍លើកទី47នៃទិវាការចងចាំដំណើរឆ្ពោះទៅរកការផ្ដួលរំលំរបបប្រឡាយពូជសាសន៍ប៉ុលពតនិងឈានមកដល់សប្តាហ៍ក្រោយនេះហើយនៅតំបន់ប្រវត្តិសាស្ត្រយោធាដេជោកោះថ្ម X16 ឃុំទន្លុងស្រុកមេមត់ខេត្តត្បូងឃ្មុំយោងតាមគណៈកម្មការអន្តរក្រសួងទិវាថ្ងៃទី20មិថុនាដែលរំលឹកនៃការចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រឡាយពូជសាសន៍ប៉ុលពតនិងអញ្ជើញចូលរួមដោយសម្ដេចអធិបតីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតប្រវត្តិសាស្ត្របានបង្ហាញថាថ្ងៃទី20មិថុនាឆ្នាំ1977គឺជាថ្ងៃដែលសម្ដេចតេជោហ៊ុនសែនដើម្បីតែការតស៊ូរំដោះប្រទេសជាតិបានចាក់ចេញភរិយាដែលកំពុងពពោះកូនក្នុងផ្ទៃ5ខែធ្វើដំណើរឆ្លងកាត់ព្រំដែនចូលមកកសាងកម្លាំងរំដោះជាតិក្នុងទឹកដីប្រទេសវៀតណាមសេចក្តីជូនដំណឹងរបស់គណៈកម្មការអន្តរក្រសួងបានសរសេរថាពិធីដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធចំពោះវីរយុទ្ធជនវីរយុទ្ធនារីនិងប្រជាជនកម្ពុជានៅមហាជាតិដីតំបន់ប្រវត្តិសាស្ត្រយោធាដីជោកោះថ្ម X16 ឃុំទន្លុងស្រុកមេមត់ខេត្តត្បូងឃ្មុំនឹងធ្វើរវាងពីថ្ងៃទី11ដល់ថ្ងៃទី16មិថុនាដើម្បីរំលឹកដល់គុណបំណាច់ដ៏ធំធេងរបស់វីរយុទ្ធជនយុទ្ធនារីកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋគ្រប់ស្រទាប់ដែលបានពលីកម្មយ៉ាងអង្អាចក្លាហានបូជាសាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុជាតិមាតុភូមិកម្ពុជា